បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានថ្ងៃនេះគឺខ្ញុំនាំមកនៅឡានកាមរីមួយគ្រឿងកាមរី LE ABS បាទឡានទៅតែនឹងធ្វើផ្លាកលេខដាក់ធ្វើផ្លាកលេខម្សិលមិញបាទផ្លាកលេខបាត់ដំបង 2C បាទតាប្រភេទឡាននេះគឺជាប្រភេទឡានខ្ចីអត់ខ្ចោះបាទឥឡូវនេះគឺខ្ញុំនាំមកនៅមើលសាច់ដែកពីខាងក្រោយជម្រាបជូនដល់បងប្អូនដែលគាត់ចង់បានឡានយកមកប្រើប្រាស់នៅក្នុងលក្ខណៈគ្រួសារបងប្អូនអាចមើលបានថ្ងៃនេះឡានយកមកបោកពុកបោកកម្រាលចេញហើយឆ្លៀតឱកាសដោយសារតែម្ចាស់ឡានគាត់ចង់លក់គាត់ប៉ុនពោខ្ញុំនឹងជួយផ្សព្វផ្សាយនៅឡានរបស់គាត់ដើម្បីជម្រាបជូនដល់បងប្អូនយើងដែលគាត់ចង់បានចង់តិចហ្នឹងគឺគាត់បានឃើញឡានខ្ចីឡានស្អាតបាទឡាននេះបងប្អូនខ្ញុំថតបានពីខាងក្រោយជម្រាបជូនដល់បងប្អូនមើលបាទបងប្អូនមើលអត់មានស្ថានភាពពីខាងក្រោយគឺប្រភេទឡានមូលតែម្ដងបាទឡានចេញមកពីរោងចក្រមិនគឺស្ថានភាពរបស់វាគឺនៅអញ្ចឹងដូចគ្នាជាមួយនឹងការចេញមកពីរោងចក្រអញ្ចឹងណាបងប្អូនណាបាទបងប្អូនមើលសាច់ដែកអត់មានពុកទេបាទហើយសូមឲ្យទៅកៅនេះកៅនៅភ្លឹងតែម្ដងបាទកៅគឺនៅភ្លឹងឆ្ងាញ់ញញមើលក្លុកក្លៀតបាទនេះក្លុកក្លៀតវាពីខាងក្នុងដែលនៅស្ថានភាពខ្ចីអញ្ចឹងបងប្អូនមើលហើយតម្លៃវិញបាទតម្លៃគឺធូរថ្លៃមែនទែនបងប្អូនអាចសួរជាមួយនឹងម្ចាស់ឡានគាត់ដោយលេខទូរស័ព្ទម្ចាស់ឡានគាត់គឺខ្ញុំដាក់នៅពីខាងក្រោមបាទតម្លៃធូរថ្លៃណាស់បងប្អូនផ្លាកលេខបាត់ដំបង 2C បាទមិនទាន់បានផ្លាកលេខទេប៉ុន្តែបានប្រកាន់ដៃហើយបាទទើបតែនឹងតែងមកបានប្រហែលជាខ្ទង់ប្រមាណដូចជាជាង1ខែហើយបាទបានជាង1ខែហើយប៉ុន្តែដោយសារតែគាត់រវល់ក្នុងការបង្រៀនបាទគាត់ម្ចាស់ឡានរបស់គាត់គឺជាគ្រូបង្រៀនសាលាអនុវិទ្យាល័យខេត្តបាត់ដំបងបាទអញ្ចឹងហើយគាត់មិនទាន់បានយកទៅធ្វើផ្លាកលេខគាត់ទៅតែនឹងយកវាទៅធ្វើផ្លាកលេខអញ្ចឹងឥឡូវនេះគាត់ដោយសារតែគាត់ជីកទៅវាទៀបពេកហើយគាត់ចង់យកសេរីដែលខ្ពស់ដូចជា330បាទវារៀងខ្ពស់បន្តិចកុំឲ្យវាចាំងភ្លើងហើយមូលហេតុដែលគាត់លក់នេះគឺអត់មានមូលហេតុអីនេះទេគឺមូលហេតុតែមួយគត់គឺវាទៀបអញ្ចឹងបើសិនជាបងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់បានចង់ប្រើប្រាស់ឡានបលែនបាទឡានបលែនក៏សូមអាចអញ្ជើញតំណាក់តំណងមកជាមួយនឹងលេខទូរស័ព្ទបាទព្រោះឡាននេះគឺខ្ចីមែនទែនបងប្អូនគឺខ្ចីណាស់លឹងតែម្ដងហើយតម្លៃហ្នឹងគឺធូរថ្លៃទៀតបងប្អូនណាតម្លៃគឺធូរថ្លៃទៀតនេះខ្ញុំស្បេតឲ្យបងប្អូនមើលទាំងអស់គ្រប់កន្លែងជ្រុងជ្រោយដោយគាត់តែមើលតាមទូរស័ព្ទហ្នឹងគឺអាចសន្និដ្ឋានឡានហ្នឹងគឺជាឡានប្រភេទអីហើយបាទអានេះប្លុកពីខាងក្រោយណាបងប្អូនណាប្លុកពីខាងក្រោយគឺខ្ញុំថតឲ្យបងប្អូនមើលប៉ុណ្ណឹងបងប្អូនមើលជើងសុំកញ្ចក់ផៅវាគឺនៅភ្លឹងបាទ
កញ្ចក់វិញស៊ីនមួយជុំបងប្អូនកញ្ចក់ស៊ីនមួយជុំបាទឥឡូវយើងចូលមើលបាតពីខាងក្នុងម្ដងបងប្អូនណាបាតពីខាងក្នុងនេះស្ថានភាពបាតពីខាងក្នុងឡាននេះពុំធ្លាប់ដាក់ក្រាស់ទេបាទពុំធ្លាប់ដាក់ក្រាស់បានឲ្យដាក់បើគាត់ទៅតែនឹងទិញមកបានជាងមួយខែបានឲ្យដាក់ក្រាស់បងប្អូនណាបាទធ្វើមិនទាន់បានដឹងនេះផងឡានស្អាតមែនតែនបងប្អូនណាស្អាតណាស់បើបងប្អូនមានចំណាប់អារម្មណ៍ទេមកឥឡូវមកបាទឃើញវីដេអូនឹងភ្លាមទេមកភ្លាមបាទព្រោះតម្លៃហ្នឹងគឺធូរថ្លៃហ៎បាទតម្លៃធូរថ្លៃមែនតែនសម្រាប់បងប្អូនណាបងប្អូនណាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ហើយខ្ញុំសន្យាជូនបាទខ្ញុំសន្យាជូនទោះបីជាថតមិនបានគ្រប់ជ្រុងគ្រប់ជ្រោយក៏ប៉ុន្តែសន្យាជូនថាឡាននេះមិនកាត់តទេបាទมันកាត់តมันបដូរពណ៌มันបញ្ចូលពន្ធគឺពន្ធត្រឹមត្រូវតាមស្របច្បាប់បាទពន្ធត្រឹមត្រូវតាមស្របច្បាប់ហើយធានាជូនឡានអត់បុកអត់ប៉ះបាទអត់មានបុកអត់មានប៉ះអត់មានក្លាប់អត់មានអីទេអត់មានចូលទឹកអត់មានអីទេមកអេហ្មងណាបងប្អូនណាស្អាតហើយស្រោមពុកអេមបាទស្រោមពុកថ្មីជ្រើងបាទនេះទ្វារនេះប្លុកពីខាងមុខពីមុខយើងអត់ទាន់លាងម៉ាស៊ីនទេបាទនៅជាស្ថានភាពធម្មតាអញ្ចឹងបាទពីមុខធានាជូនបងប្អូនណាធានាជូនបងប្អូនអត់មានបុកអត់មានអីទេពីមុខបាទឡានស្អាតបាទឡានស្អាតចឹងទេបើសិនជាបងប្អូនណាមានចំណាប់អារម្មណ៍ចង់បាននៅឡានយកទៅប្រើប្រាស់ហើយទិញទៅយើងចង់គោលដៅយើងចង់ឡានស្អាតអត់បុកអត់ប៉ះអត់កលាប់អត់កាត់តបាទហើយឆ្នាំស៊ីនមួយជុំកញ្ចក់ស៊ីនមួយជុំបាទសាច់ដែកមួយអេមបាទប្រព័ន្ធភ្លើងល្អកង់ថ្មី5គ្រាប់បាទកង់ថ្មីជ្រើងហ្មងបងប្អូនណាយ៉ាងលេងហើយនេះបងប្អូនមើលហ៎កង់ថ្មីជ្រើងនេះកង់ទី1ណែបងប្អូនមើលណាខ្ញុំមិនកខកទេណាបងប្អូនស្អប់កង់ស្រឹកថ្មីថ្មីទាំងអស់ពូកខកបងប្អូនមិនដឹងបានអីដែរប៉ុន្តែបងប្អូនមើលឡានមួយអេហ្មងស្គើនៅមួយជុំបាទកញ្ចក់ស៊ីនស្រោមពុកថ្មីបាទស្រោមពុកមិនចាំបាច់ខ្វល់ទេព្រោះស្រោមពុកវាស្អាតជាងតម្លៃធូរថ្លៃបងប្អូនចង់បានបងប្អូនអាចតំណែងមកជាមួយនឹងលេខទូរស័ព្ទណាបងប្អូនណាបាទអរគុណសម្រាប់ការតាមដាននិងទស្សនាវីដេអូមួយនេះអរគុណសូមជម្រាបលា